បាទអនុញ្ញាតគ្រប់ហើយនឹងជម្រាបសួរបាទទៅកាន់ពុកម៉ែបងប្អូនបាទលោកតាលោកចៃអ៊ំពូមីងទាំងអស់គ្នាបាទនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាពុកម៉ែបងប្អូនបាទលោកតាលោកចៃអ៊ំពូមីងទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube បាទសម្រាប់ថ្ងៃនេះគឺជាថ្ងៃទី10បាទខាងប្អូនក៏បានចែកជាតម្រុយនៅលេខ free ល្អៗយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅលេងកំសាន្តទៀតហើយបាទហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានទស្សនាលើវីដេអូរបស់ប្អូនហើយដែលស្រឡាញ់ហើយនឹងពេញចិត្តនៅលើវីដេអូរបស់ប្អូនបាទក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយ like ហើយនឹងជួយ share ពុកម៉ែបងប្អូនណាបាទទាំងនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube បាទហើយសម្រាប់ថ្ងៃទី10នេះផងដែរសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចង់បានលេខល្អលេខច្បាស់បុកចំចំបាទ VIP យកទៅលេងសម្រាប់ថ្ងៃទី10នេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មកកាន់ឈ្មោះ Facebook របស់បងប្អូនដែលបងប្អូនបានដាក់បង្ហាញចែកជូនពុកម៉ែបងប្អូននឹងបានពុកម៉ែបងប្អូនណាបាទសម្រាប់ថ្ងៃទី10នេះសម្រាប់ខាងបងប្អូនគឺបងប្អូនមានលេខល្អ VIP បុកចំបាទថ្ងៃនេះគឺមានលេខល្អ VIP បុកចំអញ្ចឹងធ្វើវីដេអូបាទចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បាន VIP បុកចូលចំ100%បាទយកទៅលេងសម្រាប់ថ្ងៃទី10នេះគឺអាច chat មកកាន់ឈ្មោះ Facebook របស់បងប្អូនបានពុកម៉ែបងប្អូនណាបាទសម្រាប់លេខនៅក្នុងថ្ងៃទី10នេះសម្រាប់លេខតូច2គ្រាប់បុក2ប៉ុស្តិ៍បាននៅក្នុងម៉ោង4:30គឺច្បាស់100%ពុកម៉ែបងប្អូនណាបាទច្បាស់100%អញ្ចឹងគឺបងប្អូនសូមប្រកាសថ្ងៃនេះប្រកាសពីរៀងរើសបន្តិចពុកម៉ែបងប្អូនណាបាទសូមតាពុកម៉ែបងប្អូនដែលលេងដោយស្មោះត្រង់លេងដែលការទទួលខុសត្រូវទេបាទហ៊ានយកលេខទៅលេងចាក់ត្រូវបងសេវាទេអានឹងបានបងប្អូនឲ្យលេខពុកម៉ែបងប្អូនណាបាទដោយសារថ្ងៃនេះគឺលេខហុងស៊ុយលេខល្អពុកម៉ែបងប្អូនណាបាទដល់ពេលយើងឲ្យប៉ះចំសឹកដែលអត់ល្អគាត់យកលេខទៅលេងត្រូវគាត់បងសេវាអីធ្វើឲ្យសើយដល់ពេលអញ្ចឹងទៅបងប្អូនសូមជំរឿសតិចពុកម៉ែបងប្អូនណាបាទសូមជំរឿសតិចជំរឿសយកតាសិស្សសិស្សណាដែលល្អល្អទេបាទសម្រាប់សិស្សដែលល្អលេងហ៊ានទទួលខុសត្រូវបាទ chat មកបងប្អូនមកពុកម៉ែបងប្អូនណាបាទសម្រាប់ថ្ងៃទី10នេះម៉ោង4:30គឺបងប្អូនមានលេខច្បាស់100%បាទមានលេខច្បាស់100%ពុកម៉ែបងប្អូនណាបាទហើយសម្រាប់លេខរបស់បងប្អូនសូមបញ្ជាក់ម្ដងហើយម្ដងទៀតបាទនៅក្នុងថ្ងៃទី10នេះបើមិនច្បាស់មិនចំគឺបងប្អូនអត់ធានានៅក្នុង Facebook របស់បងប្អូនទេពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលលេងចាញ់លេងចាញ់លេងជាមួយបងប្អូនក៏ដោយឬក៏ថាលេងជាមួយគ្រូផ្សេងផ្សេងក៏ដោយពុកម៉ែបងប្អូនណាបាទដែលចាញ់បាទអញ្ចឹងកុំអាកអស់សង្ឃឹមបាទ chat មកបងប្អូនមកបាទយកលេខហេងលេខលៀបចូលទៅលេងសម្រាប់ថ្ងៃទី10នេះទៀតបាទដើម្បីយកលេខហេងលេខលៀបបាទយកទៅលេងហើយយើងចាក់ស្រង់ដើមបានលុយវិញពុកម៉ែបងប្អូនណាបាទចឹងសម្រាប់ថ្ងៃនេះយើងមានតែប៉ុណ្្នឹងទេបាទ។